សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងកូនក្រមុំបិសាចកាលពីយូរលង់ណាស់មកហើយនៅក្នុងស្រុកភូមិមួយមានផ្ទះអ្នកភូមិតូចធំរស់នៅជាច្រើននៅមិនឆ្ងាយពីភូមិនេះមានព្រៃដ៏ធំសម្បើមមួយដែលកម្រមានអ្នកណាចូលទៅដល់ខាងក្នុងណាហើយអ្នកភូមិនៅក្នុងភូមិក៏មិនដែលបានដឹងថាព្រៃនេះលាតសន្ធឹងពីភូមិនេះរហូតទៅដល់កន្លែងណានោះទេហេតុនេះហើយទើបអ្នកភូមិនៅក្នុងភូមិទាំងនេះនាំគ្នាហៅព្រៃនេះថាជាព្រៃទេវតាអ្នកភូមិអ្នកស្រុកជឿថាព្រៃនេះមានទេវតារស់នៅជាច្រើនហើយក៏មានពពួកព្រាយបិសាចជាច្រើនរស់នៅផងដែរវាគឺជាទីសក្ការៈបូជាដ៏ស័ក្តិសិទ្ធិរបស់ពួកអ្នកស្រុកអ្នកភូមិនេះហើយក៏ជាកន្លែងដែលគួរឲ្យភ័យខ្លាចបំផុតដែរព្រោះគេជឿថាអ្នកដែលសាងបាបកម្មច្រើននៅពេលដែលចូលទៅក្នុងព្រៃនេះគេនឹងក្លាយទៅជាបិសាចឬជាអាបធ្មប់ជាដើមក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអ្នកស្រុកអ្នកភូមិមិនដែលបានដឹងថានៅក្នុងព្រៃនេះមានកូនខ្ទមតូចមួយដែលជាកូនខ្ទមរបស់អតីតលោកសេដ្ឋីដែលមានឈ្មោះថាសេដ្ឋីវិជានិងកូនស្រីតូលរបស់គាត់ដែលមានឈ្មោះថាគិរីរតនាគិរីរតនាគឺជានារីដែលមានរូបសម្រស់ស្រស់ស្អាតបែបធម្មជាតិជានារីព្រៃភ្នំហើយអត្តចរិតរំទុំថ្លៃថ្នូរស័ក្តិសមជាខ្សែវង្សត្រកូលសេដ្ឋីក៏ប៉ុន្តែនាងបានមករស់នៅក្នុងកណ្ដាលព្រៃទេវតានេះជាមួយនឹងឪពុករបស់នាងតាំងពីតូចមកម្លេះក៏ដោយសារតែកាលដែលនាងនៅពីតូចនោះលោកសេដ្ឋីវិជាត្រូវបានចោលប្លន់ហើយយកទ្រព្យសម្បត្តិនិងកាន់កាប់ភូមិគ្រឹះរបស់លោកព្រមទាំងបានសម្លាប់អ្នកបម្រើនិងម្ដាយរបស់នាងថែមទៀតផងក្រុមចៅនោះគឺជាបព្វពួករបស់ប្អូនប្រុសបង្កើតរបស់លោកសេដ្ឋីដែលមានឈ្មោះថាហឹង្សាដែលក្រោយមកបានប្រកាសខ្លួនជាសេដ្ឋីដោយលើកហេតុផលប្រាប់អ្នកស្រុកអ្នកភូមិនិងអ្នកបម្រើនៅក្នុងភូមិគ្រឹះថាលោកសេដ្ឋីវិជាបានសម្រេចចិត្តចូលទៅក្នុងព្រៃតាំងសិលហើយលើកទ្រព្យសម្បត្តិទាំងអស់ឲ្យមកខ្លួនចាប់តាំងពីពេលនោះមកលោកសេដ្ឋីវិជាដែលរត់ភៀសខ្លួនទាំងយប់ចូលទៅក្នុងព្រៃទេវតានោះមានសេចក្តីឈឺចាប់និងគុំគួនជាមួយនឹងនាយហឹង្សាជាពន់ពេកហើយរហូតដល់លោកដាច់ចិត្តរៀនមន្តអាគមដើម្បីរងចាំថ្ងៃសងសឹកជាមួយនឹងនាយហឹង្សាឲ្យទាល់តែបាននៅយប់មួយដែលលោកសេដ្ឋីចាប់ផ្ដើមរៀនមន្តអាគមជាលើកដំបូងនោះនៅក្នុងព្រៃមានខ្យល់បក់បោកយ៉ាងខ្លាំងលេចបន្ទោព្រាកនៅលើផ្ទៃវេហានិងមិនយូរប៉ុន្មានភ្លៀងក៏ចាប់ផ្ដើមធ្លាក់មកយ៉ាងសន្ធោសន្ធៅនៅខាងស្ដាំដៃរបស់លោកសេដ្ឋីមានកូនងាតូចមួយដែលកំពុងតែដេកលង់លក់យ៉ាងស្កប់ស្កល់នៅក្នុងអង្រឹងហើយប្រកាសណាស់ថាជាកូនស្រីតែមួយគត់របស់លោករីឯនៅខាងក្រៅបង្អួចនៃខ្ទមដែលធ្វើអំពីឫស្សីនេះមានបិសាចមួយក្បាលដែលមានក្បាលជាចចកខ្លួនជាពស់បានកំពុងតែអើតមកមើលលោកសេដ្ឋីវិជាដែលកំពុងតែដង្ហោយហៅខ្លួនឲ្យមកធ្វើជាគ្រូរបស់គាត់ទឹកមុខចចកចាប់ផ្ដើមញញឹមបន្តិចម្ដងហើយបន្តិចក្រោយមកវាក៏ហោះចូលទៅខាងក្នុងខ្ទមរបស់លោកសេដ្ឋីវិជារួចក៏ចូលទៅសន្ធិដ្ឋនៅក្នុងខ្លួនគាត់តែម្ដងនាពេលយប់នោះហើយដែលលោកសេដ្ឋីវិជាបានคล้ายទៅជាបិសាចដែលមានខ្លួនជាមនុស្សហើយក្បាលជាចចកហើយរាងកាយនេះនឹងប្រែคล้ายទៅជាបែបនេះជារៀងរាល់រាត្រីដើម្បីចាប់ចំណីសម្រាប់ចិញ្ចឹមខ្លួនឯងផងនិងយកមកចិញ្ចឹមកូនស្រីរបស់គាត់ផងចំណែកឯនៅពេលថ្ងៃរាងកាយរបស់គាត់បានប្រែคล้ายទៅជាមនុស្សធម្មតានិងរស់នៅតាមបែបមនុស្សសាមញ្ញ
រឿងរ៉ាវដែលគាត់คล้ายទៅជាបិសាចនេះគាត់មិនដែលនិយាយឲ្យកូនស្រីដឹងនោះឡើយគឺគាត់បានលាក់បាំងនឹងនាងតាំងពីនាងនៅតូចមកម្ល៉េះព្រោះគាត់ស្រឡាញ់កូនស្រីរបស់គាត់ណាស់ហើយគាត់ក៏មិនដែលចង់ឲ្យកូនស្រីរបស់គាត់ដើរតាមគន្លងរបស់គាត់ឬមានការភ័យខ្លាចនឹងគាត់នោះឡើយហេតុនេះហើយនៅពេលដែលគិរីរតនាធំដឹងក្តីគាត់ក៏បានសង់បន្ទប់មួយដាច់ដោយឡែកនៅក្នុងខ្ទមនោះមិនតែប៉ុណ្ណោះគាត់ក៏បានសង់កូនរោងតូចមួយដើម្បីលាក់បាំងនៅរាល់គ្រឿងអាសនៈបិសាចរបស់គាត់នៅក្បែរខ្ទមនោះហើយគាត់ក៏បានហាមកូនស្រីរបស់គាត់មិនឲ្យបើកទ្វារចូលទៅដោយគ្មានការអនុញ្ញាតពីគាត់នោះឡើយចំណែកឯគិរីរតនាវិញក៏មិនដែលជំទាស់នឹងពាក្យបំរាមរបស់ឪពុកឡើយគឺនាងមិនដែលទៅបើកទ្វាររោងនោះហើយក៏មិនដែលសង្ស័យអ្វីឡើយព្រោះសេដ្ឋីវិជ្ជាតែងតែប្រាប់នាងថារោងនោះគឺជាកន្លែងដែលគាត់តាំងសិលគិរីរតនាជានារីដែលស្រឡាញ់ផ្កាណាស់នៅជុំវិញផ្ទះរបស់នាងបានដាំផ្កាចម្រុះពណ៌មានក្លិនក្រអូបពាសពេញតំបន់ជុំវិញខ្ទមឫស្សីរបស់នាងលើសពីនេះទៅទៀតនាងក៏បានដាំដើមផ្កាទាំងនោះនៅតាមច្រកផ្លូវចូលមកផ្ទះរបស់នាងផងដែរជារៀងរាល់ថ្ងៃនាងតែងតែធ្វើដំណើរទៅលើភ្នំដើម្បីបេះផ្កាផ្សេងៗយកមកដាំនិងដើរកំសាន្តផងដែរនៅខាងក្រោយខ្ទមឫស្សីរបស់ឪពុកកូននេះមានទួលមួយដែលហុំព័ទ្ធទៅដោយផ្កាចម្រុះពណ៌ដែលត្រូវបានដាំដោយគិរីរតនាដើម្បីលម្អទួលនេះព្រោះទួលនេះគឺជាភ្នូររបស់ម្ដាយរបស់នាងដែលបានស្លាប់ហើយឪពុករបស់នាងបានបីសាកសពនោះរត់កាត់ព្រៃរហូតមកដល់ទីនេះហេតុនេះហើយនាងតែងតែមកសម្អាតទីនេះជាប្រចាំហើយជួនកាលនាងក៏មកសម្អាតជាមួយនឹងលោកសេដ្ឋីវិជ្ជាដែលជាឪពុកផងដែរអស់រយៈកាលជាង20ឆ្នាំទៅហើយដែលជីវិតអ្នកទាំងពីររស់នៅក្នុងព្រៃនេះដែលលោកសេដ្ឋីវិជ្ជារងចាំឱកាសនៃការសងសឹកជានិច្ចឥឡូវនេះយើងមកនិទានអំពីលោកសេដ្ឋីលោភលន់ហិង្សាក្នុងរយៈពេលជាយូរឆ្នាំកន្លងមកនេះវិញម្ដងដែលក្រោយពីចូលកាន់កាប់ភូមិគ្រឹះសេដ្ឋីនេះបានប៉ុន្មានឆ្នាំគេក៏មិនមានកូនសោះឡើយហេតុនេះហើយទើបសេដ្ឋីនេះមានការព្រួយបារម្ភអំពីការគ្មានកូនស្នងត្រកូលសេដ្ឋីរបស់ខ្លួនជាខ្លាំងនៅពេលថ្ងៃមួយលោកសេដ្ឋីនេះបានឮដំណឹងថានៅក្នុងភូមិមានកូនប្រុសអ្នកស្រុកម្នាក់ដែលទើបតែនឹងកើតមានរូបរាងថ្លោះត្រលុកត្រលុនគួរឲ្យស្រឡាញ់ណាស់ហើយអ្វីដែលធ្វើឲ្យអ្នកស្រុកអ្នកភូមិភ្ញាក់ផ្អើលនោះគឺថានៅនឹងបាតដៃនៃកូនងានេះមានរូបកងចក្រតាំងពីកំណើតដែលធ្វើឲ្យអ្នកស្រុកអ្នកភូមិជឿជាក់ថាកូនងាតូចនេះគឺជាអ្នកមានបុណ្យចុះមកចាប់កំណើតហើយក៏គោរពស្រឡាញ់កូននេះជាក្រៃលែងលោកសេដ្ឋីហិង្សាបានបញ្ជាឲ្យពូស្មោះដែលជាអ្នកបម្រើនៅក្នុងភូមិគ្រឹះរបស់ខ្លួនទៅសុំទិញកូននោះពីប្តីប្រពន្ធដែលជាឪពុកម្ដាយរបស់កូននោះក៏ប៉ុន្តែឪពុកម្ដាយរបស់កូនងានេះមិនព្រមលក់នោះឡើយព្រោះពួកគេស្រឡាញ់កូនប្រុសរបស់ពួកគេខ្លាំងណាស់ហើយចាត់ទុកកូននេះជាអ្នកមានបុណ្យដែលចុះមកចាប់កំណើតរស់នៅជាមួយនឹងពួកគេក្រោយពីត្រូវបានបដិសេធរួចមកពូស្មោះក៏បានត្រឡប់មកភូមិគ្រឹះសេដ្ឋីវិញហើយជម្រាបប្រាប់សេដ្ឋីហិង្សាតាមដំណើររឿងលោកសេដ្ឋីនេះឮហើយក្តៅក្រហាយជាពន់ពេកព្រោះហេតុតែខ្លួនជាសេដ្ឋីទាំងមូលតែបែរជាមិនអាចទិញកូនងាពីមនុស្សក្រីក្រ2នាក់បានដោយកំហឹងដែលកំពុងតែឆេះរោលរៀលពេញទាំងក្នុងចិត្តនោះលោកសេដ្ឋីបានបញ្ជាឲ្យបពពួកដែលជាក្រុមចៅរបស់ខ្លួនលបលួចទៅសម្លាប់ប្តីប្រពន្ធទាំងពីរនាក់នោះទាំងយប់ហើយប្លន់យកកូនប្រុសនោះមកឲ្យរស់នៅជាកូនប្រុសរបស់ខ្លួនលោកសេដ្ឋីនេះបានបញ្ជាឲ្យបពពួករបស់ខ្លួនធ្វើយ៉ាងណាសម្លាប់អ្នកទាំងពីរនោះកុំឲ្យសល់ដានឲ្យសោះដើម្បីកុំឲ្យមានអ្នកស្រុកអ្នកភូមិណាសង្ស័យបានទង្វើនេះត្រូវបានហាមឃាត់ដោយពូស្មោះដែលជាអ្នកចិត្តដិតនឹងលោកសេដ្ឋីហិង្សានេះជាងគេនៅក្នុងភូមិគ្រឹះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏សេដ្ឋីហិង្សានេះមិនស្ដាប់នោះឡើយលុះយប់ឡើងបពពួកសេដ្ឋីនេះក៏បានលបចូលទៅក្នុងផ្ទះហ
ហើយសម្លាប់អ្នកទាំងពីររួចហើយក៏ដុតផ្ទះរបស់អ្នកទាំងពីរចោលដោយពួកគេបានយកកូនប្រុសនោះរត់ចេញមកក្រៅផ្ទះហើយស្រែកប្រាប់អ្នកស្រុកអ្នកភូមិថាភ្លើងឆេះផ្ទះនោះហើយពួកគេជាអ្នកជួយយកក្មេងនោះចេញពីអណ្ដាតភ្លើងដែលកំពុងតែឆាបឆេះយ៉ាងសន្ធោសន្ធៅនោះក្នុងចំណោមប្រជាជនទាំងអស់មានប្រជាជនខ្លះមិនមានការសង្ស័យអ្វីឡើយក៏ប៉ុន្តែក៏មានប្រជាជនខ្លះទៀតសង្ស័យដែរព្រោះពួកគេដឹងថាបព្វពួកសេដ្ឋីនេះមិនមែនជាមនុស្សល្អអ្វីនោះឡើយតែទោះបីជាយ៉ាងណាក៏ដោយក៏ពួកគេមិនមានអ្វីជាសំអាងចោទប្រកាន់ក្រុមចៅនោះឡើយកន្លងទៅជាច្រើនឆ្នាំនៅក្នុងអំឡុងពេលដែលសេដ្ឋីវិជាបានចិញ្ចឹមបីបាច់កូនស្រីរបស់ខ្លួនបានធំធាត់ពេញវ័យក្រមុំលោកសេដ្ឋីហឹង្សាក៏ចិញ្ចឹមបីបាច់កូនប្រុសចិញ្ចឹមរបស់ខ្លួនបានធំពេញរូបពេញរាងคล้ายជាបុរសសង្ហានិងមានឈ្មោះល្បីល្បាញពេញទាំងក្នុងភូមិដោយសមត្ថភាពព្យាបាលជំងឺរបស់គេលោកសេដ្ឋីហឹង្សាបានដាក់ឈ្មោះឲ្យកូនប្រុសចិញ្ចឹមរបស់ខ្លួនថាកុមារាជលោកសេដ្ឋីនេះស្រឡាញ់កូនប្រុសរបស់ខ្លួននេះណាស់និងតែងតែផ្គាប់ចិត្តគេគ្រប់យ៉ាងមិនហ៊ានធ្វើឲ្យកូនប្រុសនេះអាក់អន់ស្រពន់ចិត្តនឹងគេបន្តិចណាឡើយកុមារាជមិនដែលបានដឹងថាលោកសេដ្ឋីហឹង្សានេះគឺគ្រាន់តែជាឪពុកចិញ្ចឹមរបស់ខ្លួនឡើយហើយនៅក្នុងភូមិគ្រឹះក៏គ្មានអ្នកណាដែលនិយាយអំពីប្រវត្តិរបស់គេប្រាប់គេឡើយក៏ប៉ុន្តែគេហាក់បីដូចជាមិនសូវពេញចិត្តនឹងទង្វើរបស់លោកសេដ្ឋីហឹង្សាដែលជាឪពុកនោះទេព្រោះលោកសេដ្ឋីនេះតែងតែស្ដីបន្ទោសឲ្យអ្នកបម្រើនៅក្នុងភូមិគ្រឹះរបស់ខ្លួនដោយមិនមានការលើកលែងនោះឡើយជាពិសេសគឺពូស្មោះដែលត្រូវបានសេដ្ឋីហឹង្សាស្ដីបន្ទោសជាញឹកញាប់ដោយសារតែគាត់ចូលចិត្តនាំកុមារាជដើរចូលព្រៃដើម្បីរកថ្នាំតាំងពីតូចមកកុមារាជបានរស់នៅក្នុងបន្ទប់ដាច់ដោយឡែកពីឪពុករបស់គេហើយមានតែពូស្មោះទេដែលស្និទ្ធស្នាលនឹងគេជានិច្ចព្រោះហេតុថាគាត់ជាមនុស្សចេះគិតគូរយល់ដឹងពីការរាក់ជ្រៅជាងគេក្នុងការចាត់ចែងអ្នកបម្រើផ្សេងហេតុនេះហើយទើបសេដ្ឋីហឹង្សាបានប្រគល់តួនាទីជាអ្នកមើលថែទាំកុមារាជតាំងពីតូចមកម្ល៉េះកុមារាជជាមនុស្សដែលត្រូវបានអ្នកភូមិហៅថាជាគ្រូពេទ្យទេវតាព្រោះគេមានសមត្ថភាពព្យាបាលជំងឺគ្រប់មុខនិងស្គាល់ថ្នាំគ្រប់ប្រភេទយូរម្ដងគេតែងតែចូលទៅបេះថ្នាំនៅក្នុងព្រៃក្បែរនោះដើម្បីយកមកហាលទុកគ្រាន់ព្យាបាលអ្នកស្រុកអ្នកភូមិដោយមិនគិតប្រាក់នោះឡើយនៅកាលវេលាថ្ងៃមួយដោយពេលវេលានៃគូនិស្ស័យរបស់គេមកដល់មានឥសីមួយព្រះអង្គបាននិមិត្តខ្លួនជាអ្នកជំងឺខ្លងយ៉ាងធ្ងន់ធ្ងរម្នាក់ដើរចូលទៅក្នុងបន្ទប់ព្យាបាលជំងឺរបស់កុមារាជដើម្បីសុំឲ្យគេជួយព្យាបាលជំងឺខ្លងរបស់គាត់នៅពេលដែលចូលទៅដល់ភ្លាមកុមារាជមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះគេមិនដែលព្យាបាលជំងឺខ្លងនេះកាលពីមុនមកទេដោយសេចក្តីព្រួយបារម្ភគេក៏និយាយឡើងថាតើឲ្យខ្ញុំទៅរកថ្នាំមកពីណាបានដើម្បីព្យាបាលជំងឺរបស់លោកតាទៅហេតុតែនៅក្នុងព្រៃចិត្តនេះថ្នាំប្រភេទនេះខ្ញុំដូចជាមិនដែលប្រទះភ្នែកឃើញម្ដងណាទេតើឮថានៅឯក្នុងព្រៃនោះមានផ្កាម្យ៉ាងដែលដុះនៅក្បែរខ្ទមឫស្សីមួយវាគឺជាផ្កាម្យ៉ាងដែលមានជីវិតហើយអាចព្យាបាលជំងឺគ្រប់មុខទាំងអស់តែតាមិនដឹងថាតើចៅហ៊ានចូលទៅយកដើម្បីជួយសង្គ្រោះជីវិតតាចាស់ម្នាក់នេះដែរឬទេបើពិតជាថ្នាំនោះនៅក្នុងព្រៃនោះមែនកុមារាជនឹងមិនរុញរានឹងចូលទៅយកវាដើម្បីព្យាបាលជីវិតលោកតានោះឡើយនិយាយចប់លោកតានោះក៏លាកុមារាជដើម្បីត្រឡប់មកផ្ទះរបស់គាត់វិញលុះស្អែកឡើងកុមារាជក៏បានហៅពូស្មោះឲ្យចូលទៅក្នុងព្រៃដើម្បីរកថ្នាំដូចសពមួយដងក៏ប៉ុន្តែម្ដងនេះគឺគេបានដើរទៅរកថ្នាំនោះតាមអ្វីដែលលោកតានោះបង្គាប់ទាំងពីរនាក់នេះបានដើរកាត់ព្រៃយ៉ាងជ្រៅរហូតទៅដល់ក្នុងកណ្ដាលព្រៃទើបគេបានធំក្លិនផ្កាដែលគិរីរតនាបានដាំក្លិនផ្កាចម្រុះពណ៌ដែលដុះតាមដងផ្លូវយ៉ាងក្រអូបឈ្ងុយឈ្ងប់បាននាំអ្នកទាំងពីរឲ្យទៅតាមក្លិនផ្កានោះរហូតទៅដល់ខ្ទមឫស្សីរបស់លោកសេដ្ឋីវិជា
គ្រាន់តែបានឃើញខ្ទមនោះភ្លាមពួកគេក៏មានការស្រឡាំងកាំងត្បិតអីពួកគេធ្លាប់តែរស់នៅក្នុងផ្ទះធំទ្រនំខ្ពស់តែមិនដែលបានឃើញខ្ទមឯណាមើលទៅស្រស់ស្អាតប្រកបដោយផ្កាជុំវិញអញ្ចឹងនោះទេពេលកំពុងតែភ្លឹកជាមួយនឹងសម្រស់នៃធម្មជាតិដ៏ស្រស់បំព្រងនោះគិរីរតនាក៏ដើរមកពីក្រោយដោយនៅលើក្បាលមានទូលក្អមទឹកផងដែរឃើញមនុស្សប្លែកមុខយ៉ាងនេះនាងក៏សួរនាំអំពីដំណើរត្រាច់ចររបស់ពួកគេដែលនាំឲ្យពួកគេមកដល់ទីនេះលុះបានឮសំឡេងរបស់គិរីរតនាភ្លាមអ្នកទាំងពីរក៏ក្រឡេកទៅមើលក្រោយដោយកុមារាជបានស្រឡាំងកាំងម្ដងទៀតនឹងសម្រស់របស់នាងដោយក្តីចាប់ចិត្តស្នេហាទៅលើរូបនាងកុមារាជក៏បានឆ្លើយតបទៅនាងអំពីដំណើរដើមទងដែលនាំឲ្យគេមកដល់ទីនេះហើយនឹងឆ្លៀតឱកាសសាសងស្នេហាជាមួយនឹងនាងផងដែរដោយនិស្ស័យជាគូព្រេងពីអតីតជាតិពួកគេក៏និយាយគ្នាឆាប់ត្រូវចិត្តគ្នាណាស់ហើយរាប់អានគ្នានៅក្នុងគ្រានោះទៅចាប់តាំងពីថ្ងៃនោះមកកុមារាជឧស្សាហ៍ចូលទៅក្នុងព្រៃតែម្នាក់ឯងណាព្រោះគេចង់ជួបមុខជាមួយនឹងគិរីរតនារហូតដល់ពួកគេក្លាយទៅជាគូសង្សារនឹងគ្នារាល់ពេលឲ្យតែគេមកលេងជាមួយនឹងគិរីរតនាម្ដងនាងតែងតែនាំគេដើរលេងជុំវិញក្នុងព្រៃហើយនឹងឡើងទៅលើភ្នំដើម្បីបេះថ្នាំផ្សេងដែលនៅក្នុងព្រៃជិតភូមិមិនមានចំណែកឯលោកសេដ្ឋីវិទ្យាមានម្ដងនោះក៏បានសួរនាំពីដំណើរជីវិតរបស់កុមារាជផងដែរហើយបានដឹងថាកុមារាជនេះគឺជាកូនប្រុសរបស់សេដ្ឋីហិង្សាដែលជាគូសត្រូវរបស់ខ្លួនគេបានប៉ុនប៉ងសម្លាប់កុមារាជនេះជាច្រើនដងផងដែរក៏ប៉ុន្តែឲ្យតែគេលើកដៃរកវាយកុមារាជពីក្រោយខ្នងនោះគេតែងតែឃើញកងចក្រដែលនៅនឹងបាតដៃរបស់កុមារាជវិលជុំវិញខ្លួនកុមារាជដែលធ្វើឲ្យគេមិនអាចចូលចិត្តខ្លួនកុមារាជបានឡើយនៅពេលដែលគេមានបំណងអាក្រក់គេមានការងឿនឆ្ងល់ជាខ្លាំងចំពោះរឿងនេះដោយហេតុថាសេដ្ឋីហិង្សាជាមនុស្សមានបាបកម្មធ្ងន់ធ្ងរណាស់មិនគួរណាមានកូនដែលជាអ្នកមានបុណ្យនោះឡើយហេតុនេះហើយគេមានតែរងចាំពេលវេលាជាអ្នកបកស្រាយចម្ងល់របស់គេតែប៉ុណ្ណោះនិយាយអំពីសេដ្ឋីហិង្សាវិញដោយសារតែឃើញកូនប្រុសរបស់ខ្លួនឧស្សាហ៍ចូលព្រៃទៅរកថ្នាំជាញឹកញាប់ខុសពីធម្មតាក៏កើតចិត្តឆ្ងល់ជាខ្លាំងក៏បានហៅពូស្មោះមកសួរនាំនៅក្នុងគ្រានោះពេលពូស្មោះមកដល់គាត់ក៏បានរាយរាប់ប្រាប់អំពីដំណើររឿងដែលគាត់និងកុមារាជបានជួបប្រទះកាលដែលចូលទៅក្នុងព្រៃនៅថ្ងៃនោះសេដ្ឋីហិង្សាឮហើយមានការព្រួយបារម្ភជាខ្លាំងព្រោះត្បិតអីខ្លួនដឹងថានៅក្នុងព្រៃនោះមានតែសេដ្ឋីវិទ្យានិងកូនស្រីទេដែលបានរត់ចូលទៅក្នុងព្រៃនោះបាត់ខ្លួនកាលពីឆ្នាំនោះគ្រាន់តែនឹកឃើញភ្លាមសេដ្ឋីក៏បង្គាប់ឲ្យពូស្មោះនាំដំណើរខ្លួនរួមទាំងអ្នកបម្រើដែលជាបព្វពួករបស់ខ្លួន2នាក់ទៀតដើម្បីទៅសម្លាប់លោកសេដ្ឋីវិទ្យានិងកូនស្រីលុះពេលដែលចូលទៅដល់ក្នុងព្រៃកន្លែងដែលសេដ្ឋីវិទ្យានិងកូនស្រីរស់នៅនោះពួកគេក៏មិនបានឃើញមានអ្នកណាម្នាក់នៅក្នុងខ្ទមនោះឡើយក៏ប៉ុន្តែពួកគេបានឃើញភ្នូររបស់ម្ដាយរបស់គិរីរតនាដែលធ្វើឲ្យលោកសេដ្ឋីហិង្សារឹតតែប្រកាសក្នុងចិត្តថាកូនខ្ទមនេះគឺជារបស់សេដ្ឋីវិទ្យាដែលជាបងប្រុសបង្កើតរបស់ខ្លួនមែនដោយការគិតដឹងការពិតគ្រប់យ៉ាងនោះហើយសេដ្ឋីនេះក៏ប្រញាប់នាំបព្វពួករបស់ខ្លួនឈូសឆាយភ្នូរនោះចោលហើយរត់រះឡើងទៅលើភ្នំដើម្បីសម្លាប់ឪពុកកូនទាំងពីរនិងហៅកូនប្រុសរបស់ខ្លួនឲ្យត្រឡប់មកវិញគ្រាន់តែឈូសឆាយភ្លាមសេដ្ឋីវិទ្យាបានដឹងភ្លាមថាភ្នូររបស់ប្រពន្ធរបស់ខ្លួនកំពុងតែមានមនុស្សឈូសឆាយហេតុនេះហើយគេក៏ប្រញាប់រត់រះចុះពីលើភ្នំហើយរត់សម្ដៅទៅរកខ្ទមរបស់ខ្លួនរីឯកុមារាជនិងគិរីរតនាវិញឃើញលោកសេដ្ឋីវិទ្យារត់ត្រឡប់ក្រោយយ៉ាងលឿនបែបនេះក៏មិនបានសួរនាំអ្វីទាន់ដែរក៏បកក្រោយរត់តាមពីក្រោយលោកសេដ្ឋីវិទ្យាចុះមកក្រោមនៅពេលដែលលោកសេដ្ឋីវិទ្យារត់បានដល់ពាក់កណ្ដាលផ្លូវ
ក៏បានជួបជាមួយនឹងបពុរបស់លោកសេដ្ឋីហិង្សានៅពេលនោះលោកសេដ្ឋីហិង្សាក៏បាននិយាយឡើងថាដូចយើងស្មានមិនខុសមែនវិជាឯងរត់មកពួននៅក្នុងព្រៃនេះសោះថ្ងៃនេះឯងមិនអាចរត់ទៅណារួចទៀតទេភ្នូររបស់ប្រពន្ធរបស់ឯងក៏អញឈូសឆាយខ្ទេចអស់ដែរអញរងចាំពេលវេលានេះយូរណាស់មកហើយថ្ងៃនេះគឺជាថ្ងៃអវសានរបស់ឯងហើយក្រពើវង្វេងបឹងនិយាយរួចសេដ្ឋីវិជាក៏បានប្រែខ្លួនទៅជាបិសាចដែលមានក្បាលជាចចកហើយខ្លួនជាមនុស្សហើយក៏ស្រែកក្រហមយ៉ាងលឺគាប់ជួនកុមារាជនិងគិរីរតនាក៏រត់មកដល់ពីក្រោយលមមដែលធ្វើឲ្យពួកគេទាំងពីរបានឃើញលោកសេដ្ឋីវិជាកំពុងតែคล้ายខ្លួនជាបិសាចទាំងអស់គ្នារួមទាំងបពុសេដ្ឋីហិង្សាឃើញដូច្នេះបែរជាស្លុតចិត្តស្រឡាំងកាំងមិនមានមាត់អ្វីសោះឡើយបានបន្តិចសេដ្ឋីហិង្សាក៏បញ្ជាបពុរបស់ខ្លួនឲ្យចូលទៅកាប់សម្លាប់សេដ្ឋីវិជាក៏ប៉ុន្តែត្រូវសេដ្ឋីវិជាក្រវាសធ្លាក់ចូលទៅក្នុងជ្រោះទាំងពីរនាក់នោះតែម្ដងទៅរីឯសេដ្ឋីហិង្សាភ័យខ្លាចជាពន់ពេកហើយក៏រត់ត្រឡប់ថយក្រោយក៏ប៉ុន្តែត្រូវពូស្មោះច្រានពីក្រោយធ្វើឲ្យសេដ្ឋីហិង្សាធ្លាក់ពីលើជ្រោះនោះបាត់ទៅព្រោះពូស្មោះស្អប់ទង្វើសេដ្ឋីនេះយូរឆ្នាំមកហើយឃើញពូស្មោះធ្វើដូច្នេះលោកសេដ្ឋីវិជាក៏មិនសម្លាប់ពូស្មោះឡើយហើយបែរទៅរកកុមារាជហើយលើកដៃបំរុងសម្លាប់កុមារាជក៏ប៉ុន្តែត្រូវគិរីរតនាឈោពាំងពីមុខនិងពូស្មោះស្រែកហៅខាត់ថាឈប់សិនលោកសេដ្ឋីលោកមិនអាចសម្លាប់កុមារាជបានឡើយព្រោះគេក៏ជាជនរងគ្រោះដោយលោកសេដ្ឋីអញ្ចឹងដែរគេគឺជាកូនចិញ្ចឹមរបស់លោកសេដ្ឋីហិង្សាទេពូស្មោះក៏បន្តដំណើររឿងគ្រប់យ៉ាងចាប់តាំងពីគាត់បានចូលបម្រើលោកសេដ្ឋីហិង្សារហូតមកដល់សព្វថ្ងៃនេះពេលនេះការពិតទាំងអស់បានបកស្រាយធ្វើឲ្យអ្នកទាំងអស់គ្នាមានក្តីឈឺចាប់រៀងខ្លួនជាពិសេសលោកសេដ្ឋីវិជាដែលមានរូបរាងជាបិសាចនៅពេលនេះបានមើលឃើញទឹកភ្នែករបស់កូនស្រីរបស់គាត់ដែលកំពុងតែស្រក់ជាច្រើនដំណក់ទៅលើផ្ទៃដីដោយខ្លួនមានឪពុកជាបិសាចក៏ប៉ុន្តែទឹកភ្នែកនោះគឺជាទឹកភ្នែកដែលស្រក់ព្រោះនាងអាណិតឪពុករបស់នាងដែលត្រូវបានគំនុំធ្វើឲ្យគាត់คล้ายទៅជាបែបនេះមិនទាន់ទាំងបកស្រាយប្រាប់ឪពុកអំពីទឹកចិត្តអាណិតរបស់នាងផងលោកសេដ្ឋីវិជានឹកខ្មាស់ខ្លួនឯងក៏បោលរត់ចូលទៅក្នុងព្រៃបាត់ស្រមោលទៅហើយទោះបីជាគិរីរតនាប្រឹងស្រែកហៅយ៉ាងណាក៏គាត់មិនឮនោះឡើយរីឯកុមារាជក្រោយពីបានដឹងនៅរឿងរ៉ាវទាំងអស់ក៏មានចិត្តខឹងសម្បានឹងលោកសេដ្ឋីហិង្សាជាខ្លាំងហើយក៏អាណិតគ្រួសាររបស់គិរីរតនាជាពន់ពេកដែរដូច្នេះហើយគេក៏សន្យានៅចំពោះមុខពូស្មោះនិងមានព្រៃទេវតាដែលធ្វើជាសាក្សីថាគេនឹងស្រឡាញ់មើលថែគិរីរតនាបន្តពីឪពុករបស់នាងហើយប្រគល់សិទ្ធិកាន់កាប់ទ្រព្យសម្បត្តិទាំងអស់ទៅឲ្យនាងវិញហើយនឹងរៀបការជាមួយនាងនិងសន្យាថានឹងចាត់មនុស្សឲ្យតាមរកឪពុករបស់នាងឲ្យទាល់តែឃើញចាប់តាំងពីថ្ងៃនោះមកពួកគេទាំង3នាក់ក៏ត្រឡប់មកក្នុងភូមិស្រុកវិញហើយរស់នៅយ៉ាងសុខសាន្តក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏គិរីរតនានៅមិនស្ងប់ចិត្តនោះឡើយព្រោះនាងមិនទាន់រកឃើញឪពុកនាងនៅឡើយចំពោះដំណើរជីវិតរបស់ឪពុកនាងនិងសេដ្ឋីហិង្សាដែលជាមនុស្សមានបាបហើយធ្លាក់ចូលទៅជ្រោះយ៉ាងជ្រៅនោះនឹងទៅជាយ៉ាងណាសូមលោកអ្នករងចាំតាមដានទស្សនានៅភាគបន្តនៅសប្តាហ៍ក្រោយទៀតតើលោកអ្នកយល់យ៉ាងណាចំពោះជីវិតរបស់លោកសេដ្ឋីទាំងពីរនាក់នេះនៅវគ្គក្រោយសូមបញ្ចេញមតិយោបល់របស់អ្នកនៅខាងក្រោមនៃវីដេអូនេះលោកអ្នកទស្សនាជាទីរាប់អានរឿងកូនក្រមុំបិសាចសូម/ត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងៗបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុចទៅលើពាក្យ Subscribe ហើយដើម្បីកុំឲ្យខកខាននៅវីដេអូថ្មីៗសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹង
ដើម្បីទស្សនារឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែករឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពសូមអរគុណនិងសូមគោរពលា